គេចាប់អើមខ្ញុំសូមគោរពដល់ថ្នាក់ដឹកនាំលោកគ្រូអ្នកគ្រូនៅអាណាព្យាបាលសិស្សទាំងអស់ជាទីគោរពនាងខ្ញុំមានឈ្មោះមលីពេញជាសិស្សថ្នាក់ទី9កនៃសាលារៀនបញ្ញវន្តអង្គរសាខាកាយកំពង់ឆ្នាំងក្នុងថ្ងៃនេះដែរខ្ញុំមកបញ្ញាចិត្តថានឹងប្រឡងសញ្ញាបត្រមជ្ឈមសិក្សាបឋមភូមិនៅពេលខាងមុខនេះឲ្យចុះបាននិទេសល្អជាទីបញ្ចប់នឹងខ្ញុំសូមគ្រប់ជុំពោដល់ថ្នាក់ដឹកនាំលោកគ្រូអ្នកគ្រូនិងអាណាព្យាបាលសិស្សទាំងអស់ជួបតែសេចក្តីសុខកុំបែកគ្រីគ្រីឡើយសូមអរគុណ។